ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាគណៈក្តៅបាទទីបំផុតស្គាល់មុខគូស្នេហ៍ដែលសម្រាប់ស្ត្រីម្នាក់នៅក្នុងផ្ទះសំណាក់នោះហើយបាទពេលនេះបាទពេលនេះយ៉ាងម៉េចបាទបានរំលឹកឡើងវិញបន្តិចថាករណីក៏ក្រើកដោយនារីម្នាក់បានបាទសំទោសបាទនារីម្នាក់មានប្តីរួចទៅហើយបាទប៉ុន្តែនៅតែឆ្លៀតទៅជាមួយបុរសជាគូស្នេហ៍បន្ទាប់មកត្រូវរឹតកមកនៅក្នុងផ្ទះសំណាក់បណ្ដាលឲ្យបាត់បង់ជីវិតតែម្ដងបាទដោយហេតុការណ៍នេះបានកើតឡើងបាទកាលពីវេលាម៉ោង 16:15 នាទីថ្ងៃទី8ខែ5ឆ្នាំ2019នៅបន្ទប់លេខ207ផ្ទះសំណាក់បាទមានយាហោថាមានរំចង់បាទដែលស្ថិតនៅបាទនៅភូមិ5បាទឃុំព្រែកខ្សាយខបាទស្រុកពីមរខេត្តព្រៃវែងបាទនេះបើយោងតាមប្រភពព័ត៌មានបន្តបាទបានឲ្យដឹងថាមុនពេលកាត់ហេតុបាទនារីរងគ្រោះបានជិះម៉ូតូមកជួលផ្ទះសំណាក់ដេកមុនបាទនៅក្នុងចំណុចខាងលើដើម្បីចាំខាងប្រុសមកឡើងឋានសួគ៌បាទបាទនេះហើយយើងបាទនេះបើយើងតាមប្រភពបាទកាមេរ៉ាសុវត្ថិភាពគូផ្សំនឹងអង្គហេតុបាទទើបសមត្ថកិច្ចកំណត់មុខសញ្ញាជនសង្ស័យបានហើយពេលនេះកំពុងតែតាមចាប់ខ្លួនបាទដៃឡែកសពជនរងគ្រោះត្រូវបានសមត្ថកិច្ចពិនិត្យនិងស្រាវជ្រាវអត្តសញ្ញាណឃើញហើយបាទឃើញរួចហើយបាទប្រកុលជូនគ្រួសារបាទយកទៅធ្វើបុណ្យតាមប្រពៃណីបាទរីឯបាទឯជនរងគ្រោះឈ្មោះផែស្រីម៉ាក់បាទភេទស្រីអាយុ25មានទីលំនៅនៅភូមិព្រែកបាក់បាទឃុំព្រែកទន្លាប់ស្រុកលើកដែកខេត្តកណ្ដាលបាទចំណែកឯជនដៃដល់ពេលនេះសមត្ថកិច្ចកំណត់មុខសញ្ញាហើយប៉ុន្តែចាប់ខ្លួនមិនទាន់បានព្រោះកំពុងតែរត់គេចខ្លួនបាទអញ្ចឹងបាទជនដែលសម្លាប់បាទនារីម្នាក់នៅក្នុងផ្ទះសំណាក់យាហោមានរំចង់ហ្នឹងបាទគឺបានស្គាល់អត្តសញ្ញាណហើយបាទប៉ុន្តែចាប់ខ្លួនមិនទាន់បានទេបាទហើយនេះជានារីម្នាក់បាទដែលមានប្តីហើយបាទគឺទៅលួចមានបាទខាងក្រៅជាមួយនឹងប្រុសសហាយទៀតបាទហើយត្រូវសងសាសហាយនោះគឺសម្លាប់ព្រឹកក៏សម្លាប់នៅក្នុងផ្ទះសំណាក់បាទបាទគុណចំពោះការតាមដានស្ដាប់របស់ប្រិមត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់បាទសូមមេត្តាជួយ Like Share បាទនិង Subscribe ម្នាក់មួយផងបាទដើម្បីទទួលបាននូវព័ត៌មានថ្មីៗនិងចំណេះដឹងថ្មីៗជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមជម្រាបលា